បងប្អូនតើដើរលេងនៅឆ្នេរនេសាទទៅមើលទេសភាពដើរស្អាតប៉ុណ្ណាបាទទៅទាំងអស់គ្នាបាទអូននេះអ្នកទៅនិសាទមុខឯងមុខឯងនេះដើរលេងនិសាទបងប្អូនមើលហើយនេះដើរលេងនិសាទហើយបងប្អូនទៅសមុទ្របាទមើលមុខលោកវីនោះស្អាតអត់បងប្អូនไปด้วยเนี่ยอ้นช่วยไปด้วยเนี่ยបាទនឹងម្ដុំហ្នឹងម្ដុំនេសាទបងប្អូនបាទសบายបងប្អូនមកទេសភាពបាទហ្នឹងហើយបាទបាទមនុស្សមកច្រើនបាទថ្ងៃអាទិត្យមកបងប្អូនតោះដើរលេងជាមួយខ្ញុំបងប្អូនបាទ